ថ្ងៃចុងក្រោយនៃឆ្នាំ2022ភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាប្រាសាទអង្គរវត្តយ៉ាងច្រើនកកកនៅព្រឹកថ្ងៃទី31ខែធ្នូឆ្នាំ2022ដែលជាថ្ងៃចុងក្រោយនៃឆ្នាំចាស់ព្រមផ្លាស់ចូលឆ្នាំ2023មានភ្ញៀវទេសចរជាតិនិងអន្តរជាតិចម្រុះជាតិសាសន៍បានចូលមកទស្សនាប្រាសាទអង្គរវត្តជាច្រើនពាន់នាក់ការមកទស្សនាកំសាន្តរមណីយដ្ឋានអង្គរសូមភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រកបដោយសុខសុវត្ថិភាពក្នុងការធ្វើដំណើរគោរពប្រតិបត្តិអង្គររក្សាសណ្ដាប់ធ្នាប់ល្អមានការអធិស្ឋានគ្នាទៅវិញទៅមកគុំធ្វើប្រហែសទ្រព្យសម្បត្តិដែលមានតម្លៃនិងប្រកាន់ខ្ជាប់នៅអរិយាប័ត្រចូលរួមថែរក្សាបរិស្ថានលើកតម្លៃរមណីយដ្ឋានអង្គរទាំងអស់គ្នា។